ថ្ងៃនេះយើងធ្វើការផ្លាស់ប្ដូរទង់ជាតិថ្មីដែលទង់ជាតិចាស់របស់យើងហើពណ៌អស់ហើយឡើងស្លែតអស់ហើយហើយក៏បានឲ្យកូនសិស្សប្ដូរជាមួយនឹងទង់ជាតិថ្មីស្រស់ស្អាតអញ្ចឹងណាដើម្បីឲ្យលើកនៅសោភ័ណភាពសាលារៀនផងហើយមួយវិញទៀតសម្ដែងឲ្យឃើញពីការស្នេហាជាតិទៅដល់សិស្សគ្រប់រូបដែលពួកគាត់ ធ្វើការផ្លាស់ប្ដូរនេះគឺឲ្យមានសភាពស្រស់ស្អាតនៅក្នុងទីធ្លាសាលារៀនយើងណានិយាយចុះនិយាយឡើងវល់ដែរ ហ្នឹងហើយយើងទង់ជាតិចាស់យើងយកទៅទុកវិញយើងមិនបោះចោលយើងមិនជន់ឈ្លីទេគឺយើងយកទៅទុកនៅក្នុងទីចាត់ការវិញបើទោះបីជាយើងផ្លាស់ប្ដូរទង់ជាតិថ្មីក៏ដោយបាច់ផ្ដាច់ទេអូនខ្សែអំបោះហ្នឹងមិនបាច់ផ្ដាច់ទេតាកុំប៉ះពាល់ទៅទាញមករុះទាំងអស់ឡើយហើយ ចងឲ្យស្រួលណាចងឲ្យស្អាតណាចងឲ្យស្អាតចងឲ្យជាប់អឺគួចមិនគួចមិនគួចដូចកន្លែងចាស់ហ៎វាទុកនៅទីកោទុកនៅក្នុងឡាំងចូលហើយចេញឲ្យវិញទុកហើយណាបងប្អូនសិស្សនៅសាលានេះគឺមានចំនួនតិចដែរទេនាពេលវេនថ្ងៃពីព្រោះថាយើងមានពីរវេនមានវេនព្រឹកនិងវេនថ្ងៃសិស្សសាលាបឋមសិក្សាសំពៅលួននៅដាច់ស្រយាលឆ្ងាយពីទីក្រុងឆ្ងាយពីទីប្រជុំជនហើយដីនេះគឺចាក់បើអត់ចាក់ទេនេះបងប្អូនអើយនេះនេះនេះអូយបលែងគ្នាមិនចេះហត់សោះនេះនេះកូនសិស្ស ហើយដីសិតតែគ្រុះរត់ស្រួលដួលហើយដីនេះគឺដាំអីមួយអត់ចង់ដោះទេបងប្អូនយើងហើយជាពិសេសផ្កាលំអនេះផ្កាលំអអត់ចង់ដោះទេហើយនេះខ្ញុំដាំអូយដាំដាំហើយដាំទៀតអត់ចង់ដោះទេនេះខ្ញុំដាក់លាមកសัตว์ជាជីបានដីវារាំងផុសប៉ុណ្ណឹងក្រៅពីថ្នាក់ខ្ញុំនេះដូចថ្នាក់គ្រូអីនេះសុទ្ធតែដីរឹងឲ្យកព្រឹសកព្រឹសហ្មងហើយខ្ញុំព្យាយាមថាចាំបានពូជពីផ្កានេះពូជពីផ្កាហ្នឹងវាបានពូជបានគ្រាប់យើងយកទៅដាំកន្លែងថ្នាក់ផ្សេងទៀតមិនមែនថាចង់ស្អាតពីថ្នាក់ឯងទេគឺយើងធ្វើទាំងអស់ហ្នឹងគាត់ថាយើងត្រូវការគ្រាប់ពូជឬក៏ដើមយកទៅដាំអញ្ចឹងណាហ្នឹងហើយឥឡូវរួចហើយទងជាតិនំគ្នាប្រហូតឡើងអឺមិនប្រហូតឡើងទេថ្ងៃហ្នឹងយើងត្រូវគោរពទង់ជាតិផងបាទយើងត្រូវគោរពទង់ជាតិអាថ្ងៃហ្នឹងយើងគោរពទង់ជាតិតើយើងមិនបាច់ចាំប្រហូតឡើងទេចាំប្រហូតតិចទៀតទេអរគុណច្រើនបងប្អូនសម្រាប់ការទស្សនា Channel YouTube ខ្ញុំបាទពីនេះពីនោះអញ្ចឹងទៅ